chăm ban phụ anh khơi tí nghe đai nữa vì kho thì muốn ngay ná mền hơiต้องไปจากบังเคียวนึงนะเขาในห้างเข้าห้างตรังยังท่านอีกได้จังให้ปรุงลูกลับให้ลูกหลังเวงโน่ตายหนึ่งกลัวผลิตไอ้อย่างนึงเต้นะเมียงบัวหนึ่งยีเต้ยีเปิดจำเชื่อเจ๊นะให้จนลืมเชื่อเจ๊เองยีคือเจ๊อ้ามันไม่chỉเมียงดังเต้เมียงดังยำไตให้นะchưa đầy tật ỏi ná vậy mấy ban anh ấy chết lõ mình tên anh ấy mà mới mau lõ tí tại anh vô cùng muốn mà đi mình dương lại đăng tí đau rồi chăm tục đó thả bắt thao tiếp đàn anh ban vô bỏ ra đấyมันเริ่มแต่ทั่วอายุอับไอเชียงมนแต่เป็นเนาะโอ้เนี่ยดาวเยอะมันสมันทำเพื่อเราออกแบบนี้เติมเชื่อมเพื่ออักระซ้อไอ้นั่งเอาปกกระบอกไอ้นี่รู้มั้ยผมเทียบกับอำเภอเท่าเทียบมาสำหรับยื่งไอ้สมันถ่ายยื่งเหมือนดังเมื่อเหมือนเคยแม่เต้แต่อย่างนักบอลสไลด์โอ้นะไอ้สไลด์โดนไอ้เต้อับตื้อไอ้อยากเอานั่งแม่เต้แต่ยื่งมันดังอำเภอเท่าเทียบกระบอกไอ้เนาะเยอะเนี่ยเห็นเมืองนี้ปุ๊บยื่งแบบนี้ตรึงใจlà on nó ập tư mà anh khoan má anh khóc lăng máu nè đau niệm chạm tới mưa cho chạm tới mưa tới mà anh cầm xã anh chặt lọt vào bên tay cầm nơi với khơi một anh tiếp năm prap ta cái chắc cứu chỉ ở phúc rồi bao anh phong ngày ní biết sầm lập dương ngày cáo dương nó sầm lập bia niệm nụ bờ hơn nèนี่สำอางไอ้บ้านเจียนยี่ถาจองสำหรับยืมพี่มันโดยมนตีปุกมันเนียงได้กาเป็นมนตีอย่าไว้เนียงได้นี่กำลังคลั่งเชียงโปรตเตียดมีบ้านไว้ขยมเอาดูแจงจมหัวใจมาดองปุกเนียงดาวตาเนียงตะเจเวทมนต์เกียร์ทาเมาปีหน้าcho mình trông đi anh ha
អូយឆាប់ឡើងទៅប្រយ័ត្នមិនទាន់ណទៅកាប់បន្លានៅខាងនោះបន្តិចទៅកាប់ធ្វើអីកបីឯងមានសល់ឯណាប៉ុន្តែមន់របស់យើងក៏ត្រូវពាត់បន្លាដែរវាមិនស៊ីមន់ទេកុំបារម្ភអីមន់យើងច្រើនជាងមន់របស់ឯងប្រឡែងតាមចិត្តប្រហែលជាឆ្កែដេញខាំមន់ហើយប្រហែលជាខ្លាណាវាក៏ធ្លាប់ចូលមកស៊ីនៅក្នុងនេះដែរការពិតមិនមែនខ្លាស្អីទេតែវាជាឯងចង់និយាយដល់ណាយប់មិញនេះនាងអើយនិងនាងអយត្រូវភ្ញាក់ឡើងវាបានឃើញអាបហោះកាត់បង្អួចទៅខ្ទមយាយច័ន្ទដូចគ្នាហើយខ្ញុំនិងអាភុនក៏បានឃើញច្បាស់នឹងភ្នែកដែរវានៅក្បែរនេះតែម្ដងហើយពិតជាយាយច័ន្ទមែនណាមុខអាបនោះវាមានពណ៌ខៀវមានពន្លឺចែងចាំងឯងមើលទៅនោះយ៉ាងស្អីទេមិនឃើញអ្នកណាផងឆាប់រត់ទៅអាយុមិនស្រួលអាយុតាមមើលទៅអត់មានឃើញស្អីទេឃើញតែភ្លើងខៀវហោះទៅកាន់ខ្ទមយាយច័ន្ទថ្ងៃនេះខ្ញុំមានរបស់មកធ្វើជាផុសតាងបញ្ជាក់ពីកំហុសវាលោកមេភូមិតើលោកសម្រេចយ៉ាងណាយើងនឹងយកក្រណាត់នេះទៅឲ្យយាយច័ន្ទបើវាជាម្ចាស់មែនសម្រេចនៅលើពួកឯងទៅចុះពួកញោមធ្វើចិត្តឲ្យស្ងប់សិនទៅកុំឲ្យមានទុក្ខអាត្មាសុំធានាថាគ្រប់យ៉ាងវានឹងប្រសើរឡើងជារបស់ខ្ញុំបានធ្វើវាឲ្យបាត់được ra វាជារបស់យាយបើចឹងទទួលយកទៅមែនហើយមកទៅចោលទៅពួកយើងនឹងឈរធ្វើអីទៀតដុតចោលភ្លាមទៅដុតចោលទៅតោមខ្ញុំតោមខ្ញុំតោមខ្ញុំខ្ញុំទៅណាទេខ្ញុំស្លាប់នៅទីនេះខ្ញុំកុំដាក់របស់ខ្ញុំអីពេលនេះតបឯងត្រូវឆេះអស់ហើយអាប់ចេញពីភូមិនេះទៅបើនៅទឹកយើងទៅអត់ទេខ្ញុំមិនទៅណាទេខ្ញុំសុខចិត្តស្លាប់នៅទីនេះខ្ញុំសុខចិត្តស្លាប់មិនจะបាត់ទៅរបស់ខ្ញុំចឹងស្លាប់ចុះបើសិនជាឯងមានសម្លាប់ពីយើងនឹងបកឯងឲ្យទៅទទួលទូនៅក្រុងជាងអ៊ីនហើយតែវាជាអាបណាស់អ៊ីនប៉ូលីសគេមិនជឿថាឯងសម្លាប់ខ្មោចទេគេនឹងកាត់ទូកឯងដែលសម្លាប់មនុស្សមិនចាំបាច់ដល់ទៅលោកមេភូមិជួយខ្ញុំផងជួយយើងទៅតែបាត់នេះមិនព្រោះទៅបានហើយលោកមេភូមិនិយាយត្រូវតែគេចេញទៅចេញទៅចេញទៅអូព្រាមទៅអូយកុំជួយបានខ្ញុំចេញទៅជប់លោកមុនមកហើយពួកញោមទាំងអស់គ្នាចង់ធ្វើអីហ្នឹងពួកកណាបានដុតខ្ទមយាយច័ន្ទចោលហើយនៅបណ្ដេញចេញពីភូមិមិនខុសពីឲ្យគេទៅស្លាប់នោះទេពិតជាកម្មពៀមែន
สัตว์ទាំងឡាយទាំងពួងពុំចងកម្មចងពៀនឹងគ្នាអីឲ្យអាត្មាបិណ្ឌបាត